ខោអាវមនុស្សប្រុសនៅលើហ្នឹងខឹងហ្មងទាញក្បិតអញមិននៅហ៊ានយកប្រុសមកដេកទាញក្បិតខ្វោករកកាប់ប្រពន្ធប្រពន្ធគ្មានដឹងរឿងអីតិចទេកំពុងតែរៀបចំទឹកយកមកជូនប្តីឲ្យញឹមដាក់ប្តីឲ្យប្រប្រាវបងឯងមានរឿងអីហ្នឹងប្តីទាញក្បិតកាប់ហើយស្រាប់តែនឹកឃើញអាពាក្យនឹងថោគេថាបើកំពុងខឹងឲ្យផ្អាកមកសបកសិនទៅមិនទាន់យឺតពេលទេកុំអាសម្រេចចិត្តទាំងខឹងតម្លាក់ក្បិតចុះតែបើសួរប្រពន្ធថាស្បែកជើងបោះណាប្រពន្ធថាបោះបងឯងហ្នឹងឯងបងឯងមិននៅក៏ដោយខ្ញុំស្រឡាញ់បងឯងចាត់ទុកថាបងឯងនៅខ្ញុំដាក់ចឹងទៅបើមានគេមកមើលគេថាប្តីអត់ទៅណាទេប្តីនៅតែជាមួយខ្ញុំរហូតចឹងទៅអ្នកគេក៏មិនហ៊ានបៀតបៀនខ្ញុំដែរហើយនៅលើគ្រែលើអីហ្នឹងខោអាវបងឯងហ្នឹងឯងស្បែកជើងរបស់របរភួយបងឯងហ្នឹងខ្ញុំចាត់ទុកថាបងឯងនៅតែជាមួយខ្ញុំរហូតអញ្ចឹងតាខ្ញុំស្រឡាញ់បងឯងណាស់ទោះបីបងឯងមិននៅក៏ខ្ញុំចាត់ទុកថាបងឯងនៅដែរឯនោះបោះក្បិតព្រុសហ្មងទៅអាកន្លែងហាងលក់ថោនឹងវិញទិញឲ្យបានហ្មងកុំទៅបានអាថោនឹងទប់កាប់ប្រពន្ធដាច់កបាត់មិញអញ្ចឹងបានបុរាណគេថាខឹងខុសខឹងខូចខឹងខាតអ្នកចិញ្ចឹមស្កាគ្រាន់តែឃើញកូនស្លាប់ទៅឃើញស្កាមាត់ប្រឡាក់ឈាមកាប់ស្កាងាប់ប៉ុន្តែតាមពិតស្កាវាជួយខំពោះនោះពោះវាមកចឹកកូនឯនោះទេវាខំពោះប្រឡាក់ឈាមទេអ្នកចិញ្ចឹមខ្លាឃ្មុំខ្លាធំវាខំម្ចាស់ខ្លាឃ្មុំនឹងជួយខំខ្លានឹងងាប់ហើយរត់មកប្រាប់ម្ចាស់នៅឯផ្ទះម្ចាស់នៅផ្ទះឃើញតែប្រឡាក់ឈាមបាញ់ខ្លាឃ្មុំងាប់ដល់ទៅពេលទីបំផុតខ្លាឃ្មុំមិនមែនជាអ្នកខំម្ចាស់ទេគឺខ្លាធំអ្នកខំខ្លាឃ្មុំអ្នកជួយអញ្ចឹងបានពាក្យបុរាណពោលថាខឹងខុសខឹងខាតខឹងខូចមកពីអីមកពីអត់មានសមាធិពេលដែលយើងខឹងមិនបានទប់ចិត្តទប់អារម្មណ៍នឹងហើយញោមណាបានជាមនុស្សខ្លះទាញអាវុធទាញកបិតបថៅឬក៏កភ្លើងបាញ់ប្រងប្រាវហើយទីបំផុតយើងមើលរឿងតែមួយផ្លែបើទ្រាំតែបន្តិចនោះឲ្យផុតទៅវាមានតែអីប៉ុន្តែមិនទ្រាំឥឡូវនៅក្នុងគុកប្រពន្ធកូនក៏កព្រីកព្រាផ្ទះសម្បែងទ្រព្យសម្បត្តិក៏គេត្រូវរឹបអូសយកសងគេអីសពបែបយ៉ាងទាំងនឹងហើយបានថាត្រូវតែអប់រំចិត្តអ្នកប្រាជ្ញជំនាន់សុក្រាតរៀបចេញទៅណាមកណាបើប្រពន្ធគាត់ជេរគាត់ល្អូគាត់សប្បាយចិត្តបើប្រពន្ធគាត់មិនល្អូមិនជេរទេគាត់អត់សប្បាយចិត្តទេគាត់ថាគាត់អត់បានបដិបត្តិសមាធិតលមានប្រពន្ធជេរគាត់ទ្រាំបានធ្វើអីឈ្នះអញ្ចឹងតើការធ្វើសមាធិនោះមានប្រយោជន៍អីដល់សង្គមគេនិយាយអំពីមនុស្សនិងសមាធិមនុស្សនិងសមាធិអ្វីដែលកើតឡើងដែលយើងប្រើប្រាស់រាល់ថ្ងៃគឺកើតដោយសមាធិណាញោមណាសមាធិកើតជាពីរសមាធិមួយលោកីសមាធិមួយគេហៅថាលោកតរៈសមាធិជាលោកីដែលយើងហៅថាមនសិការៈចេតសិកគឺការស្វែងរករបស់របរប្រើប្រាស់សម្រួលដល់ការរស់នៅដោយសារតែមនុស្សយកចិត្តមកគិតពិចារណាអញធ្វើម៉េចបានជាមនុស្សកើតបង្កើតវត្ថុបានបង្កើតម៉ាស៊ីនបានបង្កើតមញេបង្កើតទូរទស្សន៍បង្កើតដល់ទូរស័ព្ទយើងមើលឃើញគ្នានេះសមិទ្ធិទាំងនេះកើតដោយសមាធិគឺគេហៅថាស្យង់និងតិចនិចអាស្យង់នឹងដូចសមាធិរាវរកតិចនិចនឹងយកមកអនុវត្តចេញម្ល៉េះហើយបានគេរកឃើញវត្ថុគេរកឃើញម៉ាស៊ីនគេរកឃើញធ្វើយន្តហោះធ្វើឡានអីកើតហ្នឹងចេញពីសមាធិអាហ្នឹងជាលោកីគេយកចិត្តទៅគិតគេមុននឹងធ្វើប្រាសាទគេគូប្លង់ហ្នឹងក៏សមាធិក្នុងចិត្តគិតថាគូចេញទៅអញ្ចេះផ្លូវចេញមកអញ្ចេះអាហ្នឹងហើយសមាធិជាលោកីតាអ្នកមេសមាធិមួយក្នុងសម័យបច្ចុប្បន្នគឺលោក Steve Jobs អ្នកធ្វើទូរស័ព្ទ iPhone iPad ឲ្យយើងប្រើនឹងកុំព្យូទ័រ MacBook មួយឆ្នាំគាត់មកសមាធិនៅឥណ្ឌា2ដងគាត់សមាធិហើយគាត់នឹកឃើញថាចង់ធ្វើឲ្យមនុស្សមើលមុខគ្នាឃើញកាន់តែប្រប៉ិនបាតដៃហ្នឹងមើលពេញពិភពលោកគាត់យកអាកំណត់សមាធិរបស់គាត់មកបង្កើតចេញជាទូរស័ព្ទ iPhone iPad ខ្ញុំមើលឃើញដែរម្ល៉េះហើយយើងឃើញថានេះសមាធិជាលោកីបង្កើតសម្ភារៈសម្រាប់ប្រើប្រាស់រីឯសមាធិជាលោកតរៈដើរតាមផ្លូវព្រះគឺគេលះបង់នៅគ្រឿងជាប់ជំពាក់ដែលក្នុងចិត្តគិតធ្វើអំពើបាបទាំងឡាយទាំងពួងគឺការអប់រំចិត្តប្រដៃជាប្រគុណថាមានលង្ការោលោកបានលើកឡើងឲ្យការចងចិត្តឲ្យនៅនឹងក្នុងអារម្មណ៍តែមួយបើយើងចងចិត្តក្នុងកម្មដ្ឋានទាំង40យើងលើកកម្មដ្ឋានណាមួយដូចជាយកអារម្មណ៍មកជាប់ជាមួយដង្ហើមគឺយើងព្យាយាមហាត់ចិត្តដូចគេលុតដំរូបរាងកាយគេរៀនលុតដាំដូងអញ្ចឹងដំបូងគេដាំដូងមិនទាន់កើតដំបូងគេដើរលើខ្សែពួរមិនទាន់កើតគេធ្វើតលថ្នឹកគេដើរកើតយ៉ាងណាមិញយើងទូលមានចិត្តយើងដំបូងអត់ទាន់កើតគេទូលមានតលកើតទៅចិត្តវាចេះស្ដាប់ប្រកបយើងបានម្លោះហើយនៅក្នុងសង្គមពេលយើងខឹងពេលមានរឿងអីកើតឡើងយើងនឹងមានបញ្ញារកវិធីដោះស្រាយមិនមែនទាញអាវុធមិនមែនទាញកំភ្លើងប្រើអំពើហិង្សាទៀតទេម្លោះហើយសមាធិនឹងហើយមានប្រយោជន៍ល្អនៅក្នុងសង្គមមិនខុសទេហើយបើរៀនសូត្រអីទៅអត់សមាធិគ្រូបញ្យល់ដោយតែគ្រូទៅសិស្សអង្គុយដោយតែសិស្សគូកវិសពេញហ្នឹងហើយអាសមាធិគឺធ្វើចិត្តឲ្យនឹងចាំទទួលមេរៀននឹងឯងណាញ៉ាំណាហើយបើលោកកតរៈគឺថាសម្រាប់អប់រំចិត្តកុំឲ្យវាទៅគិតអំពើបាបនិងធ្វើអំពើបាបឥឡូវប៉ុណ្ណេះរឿងសមាធិ។